ងកដូរសំណថ្មីទាំងអសរោបអូខ្លាច់ដល់ញ៉ាំមនុស្សខ្លាច់ដែរខ្លាច់ជាប់រោបមិនមើលអូដល់ចាប់រោបទៅប៉ុន្តែប៉ាល់ទៅទឹះខ្លួនទឹះខ្លួន